ហើយគេជន់ចំណាស់ជាងគេហែមស៊ីណាតមិនទទួលបានលទ្ធផលក្នុងការប្រឡងបាក់ឌុបឆ្នាំ2020កាលពីពេលកន្លងទៅថ្មីៗនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាផ្ទុះការចាប់អារម្មណ៍នៅបេក្ខជនប្រឡងចាស់ជាងគេមានអាយុ 50 ប្រាំពីរឆ្នាំប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិគឺអ៊ុំស្រីហែមស៊ីណាត មានលេខទឹកបួនរយប៉ែតសិបប្រាំបួននៅមណ្ឌលអនុវិទ្យាល័យទឹកថ្លាខេត្តមន្ទីមានជ័យក្រោយពីប្រកាសលទ្ធផលនៅព្រឹកថ្ងៃទី 24 ខែវិច្ឆិកាឆ្នាំ 2023នេះមកនៅតាមបណ្ដាខេត្តតាមរយៈ Facebook យ៉ាងណាមិញមហាជននិយមលេងបណ្ដាញសង្គមទាំងអស់នៅតែព្យាយាមលើកទឹកចិត្តអមស្រីនិងនៅតែសរសើរចំពោះទឹកចិត្តព្រមទាំងការតស៊ូរបស់អមស្រីដដែលដោយមានមនុស្សមួយចំនួនធំបន្តជូនពរឲ្យអមស្រីប្រឡងម្ដងទៀតនៅឆ្នាំក្រោយនិងជូនពរឲ្យជោគជ័យនៅឆ្នាំបន្ទាប់សម្រាប់អត្ថបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា